អើក្រែមក្រែមក្រែមធ្វើវិចិត្ររេននេះអើយ ធ្វើវិចិត្ររេនក៏គ្រាន់បើជាងហូបកើតរេនបានហាត់ កុំអត់ក្លិនអញ បើមិនគេលេងស៊ីហ្នឹងក៏បានក្លិនតរៀនអញទេ ងាប់ហើយណែ អត់ខ្វះទេ កោសអាសបកតរៀនណា យកមកដាក់ក៏អាចក្លិនដែរ កោសបកមិនប៉ុនតរៀនហ្នឹង តរៀនអញស៊ីស៊ីទៅ អញមិនបញ្ហាទេ អញក្រែមក្រែមឃ្លានទេ ជួយឆ្ងាញ់ចិត្តតរេនដូចគ្នា កុំហូបតរេន ហូបក្រែមក៏ក្លិនតរេនដែរ ក្រែមមក ក្រែមក្រែមមកអើណាណា ហើយយកតែរៀបមកភូមិឯង រៀបមកភូមិនាង ឲ្យទៅផ្ទះទៅ ស៊ីទៅរៀបរៀបហ្នឹង រៀបឡើង រៀបឡើង អាអាអាលុយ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 អាលុយអាត្រេនឡៃឡងអាត្រេនអេក្រែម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 អាក្រែមអាយកក្រែមក្រែមអាក្រែមក្រែមអាអយោយោនេះច្រើនម៉េះនេះ ដល់ដល់នេះ ក្រែមក្រែមក្រែមរៀបមកភូមិ រៀបឪឯងអី អាក្រែមមកអូននេះ ក្រែមក្រែមអាក្រែមជួយឆ្ងាញ់ ក្រែមជួយឆ្ងាញ់ ឆ្ងាញ់ ក្រែមជួយឆ្ងាញ់ ក្រែមអាក្រែមបាយអើយ មកក្រែមថាអញឲ្យក្រែមមួយណា ហ៎ណា អេអេអានេះប៉ាំងវាឈាមឯង អាចឆ្លើយអលុយងាប់ទៅអស់លីង អាត្រេនត្រេនស្វាញឹម មិនបញ្ហា លក់ចិត្តឯងនេះយ៉ាប់វេទនាណា ហើយក៏ឯងបោះបោះតរេននឹកក្មេងភ័យ គ្មានឲ្យលុយអញមករៀនទេ ឯងចា យ៉ាប់បីយ៉ាប់យ៉ាប់តរេនមកលួចកន្លែងហ្នឹងណា ដាច់បាញ់ដាច់ក៏មានដាក់ឡាំកូនមកស៊ីម៉ែមិនបានមកស៊ី ទិញតរេនស៊ីទៅសិនមកគេ គេគាត់ឃើញមុខឯង ឃើញខ្លួនឯងកន្លែងនេះហើយ ព្រោះមុខឯងដូចតរេនពេក ស៊ីស៊ីទៅ យ៉ាប់អាមុខតរេនចូលខ្យល់ទេវិញក្រែអូអូនឃីមក្រែមក្រែម ក្រែមខ្ញុំលឺសូឡូឡាឡូឡាពេញភូមិ រកខ្ញុំដេកពួនឯងមិនបានទេ បើរកស៊ីក្លឹបឆ្លោះគ្នាអញ្ចឹង មិនបាច់រកស៊ីរកចុកអីទេ ណែអូនឃីមឃីមដឹងទេ បងសន្សំលុយបានចំនួន3ដុល្លារ វ៉ាឃីមអូនម៉េចបងសន្សំបាន2ដុល្លារ អូខាងនោះកាន់តែតិចជាងខាងនេះទៀតហើយ ដល់ពេលប្រហែលថ្ងៃទៅបាន1000ដុល្លារដែរ ទៅនេះខាមិនយូរមិនឆាត់ទេ លុយនឹងចូលដល់ឪពុកម្ដាយអូនឃីម ថ្លៃទឹកដោះ1000ដុល្លារ អីគេ លុយនឹងចូលដល់ឲ្យម៉ែខ្ញុំហ្នឹងហើយ មែនលោកឯងនឹងយកណែទៅបកគោជូនគាត់ទេ ហ្នឹងហើយ ចូលដល់ម៉ែឪបកគោជូនហ្នឹង អូឯងឲ្យចូលដល់ហ្នឹងហ៎ ហើយទឹកដោះ ហើយទឹកដោះ អូទឹកដោះខាងសឃីមថ្លៃម្លេះ អាណែម្ដាយឪពុកខ្ញុំខំចិញ្ចឹមខ្ញុំមកឲ្យថ្លៃទឹកដោះគាត់ណា អូឃីមម៉េចបងនឹងជូនធូរ៉េនអូនជំនួសទឹកដោះ ងាប់អេ1000ដុល្លារយេមកយកហើយតរេន1គីឡូប្រហែលលោកអើយ យ៉ាងច្រើនបំផុត10000លុយខ្មែរចាស់ ឃើញនៅហើយនៅនេះជាជំនួយទឹកដោះទេណា ដើម្បីឲ្យទឹកដោះឃីមមានតម្លៃណា អូណែថ្លៃទឹកដោះ ថ្លៃទឹកដោះម៉ែគេចិញ្ចឹមហ៎ ចឹងថ្លៃទឹកដោះម៉ែឲ្យខ្ញុំចិញ្ចឹមដល់ហ្នឹង ចឹងខ្ញុំយកទុរេននេះផ្ញើជូនម្ដាយ ដើម្បីជំនួយទឹកដោះម៉ែឃីម ហេ តែអញ្ចឹងទៅ តែកុំមើលងាយខ្ញុំណា បដៅពួកម៉ាលោកឯងបច្ចឹកជំរុក បដៅអីពុកសត្រូវគ្នាផង បដៅអីវាហ្នឹង ខ្ញុំប្រាប់ហើយ បើថាស្រឡាញ់ខ្ញុំខំរលុយកុំមករបៀបយកតរេនយកស្អីហ្នឹងមក ខ្ញុំមិនមែនចូលចិត្តទេ ខ្ញុំតែបងប្រគល់ជូនអូនតែម្ដងទៅ ហេហេហេ ណាច់នឹងខ្វល់ដាច់មុខណាឥឡូវ ខ្ញុំប្រាប់ហើយ ណែអូនឃីម បងជូនអូន3ដុល្លារសិនណា 300 គេ 300ដុល្លារ អូនឃីមយកទៅ ដុល្លារឆេងមេងអូនយកទៅ អូយយប់តិចសាក់សពនោះមកយកវិញហើយណា ណែពួកលោកឯងទាំងពីរណា ខ្ញុំប្រាប់ហើយកុំមើលងាយខ្ញុំ កុំឃើញខ្ញុំស្លូតអញ្ចឹងមើល បងសួរតាមត្រង់ទៅចុះ បងសុពេចសុពិល តើអូនឈ្មោះខាត់សខីមែនទេ? មែនហើយ។ អូ ចឹងឪពុកអូនឈ្មោះខាត់សេ ទៅខាត់សេ ណែ បដៅខ្ញុំទៅខាត់ចុះ ពួកខាត់ដល់ខាត់សេ ណែ ខ្ញុំខ្ជិលនិយាយជាមួយសម្រាប់ហើយ ខាត់សុខេ ខាត់សុខេ ខាត់សេឃីម ដោយសារឯនេះណា បើសិនជាណែម្នាក់ឯង នាងប្រហែលជាពេញចិត្តហើយ ញ៉ាំការ៉េមនាងទៀតផង។ មិនអាច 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 ត្រេនស្អីទម្រាំរកក្បិតពុះ អូយ មុតដៃមុតជើង គេពិបាកនឹងញ៉ាំណាស់។ ទុរៀនមានតម្លៃ សួរតាម1គីឡូបានហ៎? 1គីឡូបាន 1គីឡូហើយ 3500 4000 អូ ច្រឡំមកនេះ 5000 ហើយមួយទម្ងន់ប្រហែលជាង30គីឡូ យ៉ាប់អាភ្លើភ្លើចង់ងាប់ក្នុងបាយញោលក់ចិត្ត តែឡងមក បាច់តែឡង មកស្រាច់ មកស្រាច់ មកស្រាច់ស្រាច់ អូយ បាទ បាទ ហើយជាចាំបាច់កាន់ឈើដើរតាមគាត់ទម្លាប់ បាទ ជួយវាស់វែងណា ជួយវាស់ណា ជួយវាស់វែងណែ អ៊ំ ណែ ខ្ញុំមិនម្ចាស់ទេ នេះម្ចាស់នេះណា ចា ចាណា ចេះឈើ មើលគាត់ចំណាក់ហ្នឹង គាត់ធ្វើដៃ គាត់ធ្វើល្អត្មង ហ្នឹងហើយណា ជើងចាស់អញ្ចឹងធ្វើផ្ទះ ចា ស្ងៀមណាណា ស្ងៀម ចា បាទ អ៊ំខ្ញុំស្អាត ចា បាទ នេះយើងលោពីចិត្តអីបានណា ឲ្យតលេ បាទ ឲ្យតលាយបន្តិចល្អតា តលាយចឹង ទំនេះចាស់ ណែ វាស់ស្អីគេណា ខ្ញុំឆ្ងល់មកវាស់ស្អីចឹងនេះ ហើយព្រមធ្វើហើយហ៎? បាទ ធ្វើ ធ្វើល្អណា ធ្វើឲ្យល្អ អេ បើមិនល្អមិនយកលុយ ចា ណា ជាងនោះស្អាតជាងគេ ខ្ញុំដើរអត់គុំ ហាហាហា យកប៉ិនទេណា ហើយមិនទៅវាស់យកវិញ ជាងគេណា គេទៅវាស់ដីណា គេមិនទៅវាស់មនុស្សទេ អើគេខ្ញុំវាស់មនុស្សហើយ បើមិនវាស់មិនបានដឹងកម្ពស់ប៉ុណ្ណាអីប៉ុណ្ណា ជាងឈើអី ជាងឈើអាចារ្យ ជាងផ្ទះហើយ មិនជាងទៀតទេ ជាងស្អីវិញ បានហើយ ជាងស្អី បាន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 មកវាស់ខ្ញុំនេះ ជាងផ្ទះមកវាស់មនុស្សវិញ ជាងមួយឈូងណា ជាងមួយឈូងលោកអើយ មកឯងនេះមិនទាន់បានស្អីមកឯង មកឯង គេជាងឈើមកហើយ ហ្នឹងមិនឈើ ឈើធ្វើផ្ទះ មិនមែនធ្វើមួយឈូទេ ហើយក៏មកឈូដែរ ធ្វើពីដែក អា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 កទេឡងណែ ទៅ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  នេះមកចង្រៃមែនហ្មង អើបើហូតណា បងឯងចង់ស្លាប់ខ្ញុំមែន មិនទាន់បានអីចង់ឲ្យខ្ញុំមកយកទេ ខ្ញុំសុំ អូយ ណា អាហុកពីអាកទេឡង វាទៅហៅជាងមកឈូមក ទៅហៅជាងធ្វើក្តាមឈូ ហៅទៅផ្ទះ ទៅផ្ទះសិន ងាប់ហើយ អើយមកទៅ ទៅធ្លាក់អត់លើ វហើយខ្ញុំចុះគាត់ដាក់ពីមុខថាជាងផ្ទះ ជាងផ្ទះណា ដឹងថាជាងមួយឈូ អមអើយ អម ហឺ អូនឃីមតែងតែដើរកាត់តាមផ្លូវ អូចឹងនេះទៅណាក៏មានដូចថាប្រជាប្រិយភាព សំបីតែឆ្កែក៏ព្រុសដែរ គេខាច់តែឆ្កែលែងព្រុសដែរ ហើយគ្នាឯងវាវើយ អូនឃីមតែងដើរកាត់តម្រឹង អូមកចេះ អូ ចម្លាញ់អូនឃីម បងស្រមកសម័យឃើញអូនរហូត បងនឹងយកអូនឲ្យបាន អូន អោពួកកាយពុក ចំក្តងឆែប ពួកកាយពុក អីឃីម អុយទៅណាមកណា អូយ ណែ ចាញ់ ចាញ់ពីមុខណែ កាលពីមុនខ្ញុំឃើញពូពីរនាក់ឯងហ្នឹងណា នោះរមើលរៀង ខ្ញុំដូចជាស្រឡាញ់ពូពីរនាក់ឯងដែរ តែពេលមករៅឆានខ្ញុំម៉េច តែពេលមកអញ្ញាអញ្ញាមកអញ្ញាអញ្ញា អូ ណែណែណែ ហេហេសៀវ